ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រួសារ FM ជាទីនៃរលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលតាក់ទងជាមួយនឹងមានគ្នាពីរនាក់ប្រសើរជាងចំណងថាអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅនៅក្នុងព្រះគម្ពីរសាស្ដាជំពូកទី4ខទី9បានចែងថាមានគ្នាពីរនាក់នោះពិសេសជាងនៅម្នាក់ឯងពីព្រោះគេមានរង្វាន់យ៉ាងល្អកើតពីការនៃហត់របស់ខ្លួននៅក្នុងការរត់ប្រណាំង Iron Man Triathlon នៅរដ្ឋ Hawaii កាលពីឆ្នាំ1997កញ្ញា Sanwell និងកញ្ញា Wendy Ingraham បានព្យាយាមក្រោកឈរឡើងដើម្បីបន្តដំណើរទៅរកទីផ្ដាច់ព្រ័ត្រពួកគេមានការខ្សោះអស់កម្លាំងដោយជើងញ័រអស់ទៅហើយពួកគេក៏បានដួលនៅលើដីហើយក៏បានព្យាយាមក្រោកឈរតែពួកគេក៏បានដួលម្ដងទៀតនៅសល់តែ20ម៉ែត្រទៀតប៉ុណ្ណោះពួកគេនឹងទៅដល់ទីពេលដែលកញ្ញាអ៊ីនក្រាហាំចាប់ផ្ដើមលូនទៅរកទីហ្វូមនុស្សក៏បានទះដៃឡើងពេលដែលគូប្រកួតរបស់នាងបានលូនមកពីក្រោយនាងហ្វូមនុស្សក៏បានស្រែកហ៊ោកាន់តែខ្លាំងអ៊ីនក្រាហាំក៏បានទៅដល់ទីក្នុងលេខរៀងទី4ហើយនាងក៏បានផ្ដួលខ្លួនទៅលើដៃរបស់អ្នកគ្រប់គ្រងដែលចាំទទួលនាងបន្ទាប់មកនាងក៏បានងាកមកក្រោយហើយឈោងដៃទៅរកកញ្ញាវែលដែលបានដួលម្ដងទៀតកញ្ញាវែលក៏បានព្យាយាមក្រោកឡើងហើយផ្ដួលខ្លួនទៅមុខដោយលាតដៃសន្ធឹងទៅរកដៃដ៏ទន់ខ្សោយរបស់កញ្ញាអ៊ីនក្រាហាំហើយក៏បានទៅដល់ទីផ្ដាច់ព្រាត់ពេលដែលនាងបានបញ្ចប់ការប្រកួតនៅលេខរៀងទី5ហ្វូមនុស្សក៏បានស្រែកហ៊ោឡើងដើម្បីអបអរនាងអ្នកទាំងពីរបានបញ្ចប់ការប្រកួតចម្ងាយ225គីឡូម៉ែត្រដែលរាប់បញ្ចូលការហែលទឹកជិះកង់និងរត់ប្រណាំងជោគជ័យនេះបានបណ្ដាលចិត្តមនុស្សជាច្រើនឲ្យមានការប្រឹងប្រែងក្នុងជីវិតប៉ុន្តែទស្សនវិជ្ជានៃកីឡាករដែលខ្សោះអស់កម្លាំងស៊ូទ្រាំជាមួយគ្នាដូចនេះបានដកជាប់ក្នុងចិត្តខ្ញុំដោយបានធ្វើឲ្យខ្ញុំនឹកចាំអំពីសេចក្តីពិតនៅក្នុងការគម្ពីរសាសនាជំពូកទី4ខទី9ដល់11ការទទួលស្គាល់ថាយើងត្រូវការជំនួយក្នុងជីវិតគឺមិនមែនជារឿងដែលគួរខ្មាស់អៀនទេជាពិសេសដោយសារយើងមិនអាចបដិសេធដោយចិត្តស្មោះត្រង់ថាយើងគ្មានតម្រូវការឬមិនអាចលាក់បាំងតម្រូវការរបស់យើងពីព្រះដែលជ្រាបគ្រប់កិច្ចការទាំងអស់នៅពេលណាមួយក្នុងជីវិតយើងរាល់គ្នានឹងដួលចុះក្នុងផ្លូវកាយឬផ្លូវអារម្មណ៍យើងអាចមានការកំសាន្តចិត្តនៅក្នុងការស៊ូទ្រាំនោះដោយដឹងថាយើងមិនប្រឈមមុខដាក់បញ្ហានេះតែម្នាក់ឯងទេពេលណាព្រះបិតាជួយយើងព្រះអង្គក៏ប្រទានកម្លាំងដល់យើងឲ្យឈោងទៅរកអ្នកដទៃដែលកំពុងតែមានតម្រូវការដើម្បីបញ្ជាក់ពួកគេថាពួកគេក៏មិនជួបបញ្ហានេះតែម្នាក់ឯងដែរអរព្រះដ៏មានគ្រប់វិជ្ជាស្ដាសូមអរព្រគុណព្រះអង្គសម្រាប់ការធានាយើងខ្ញុំថាព្រះអង្គតែងតែគង់នៅក្បែរយើងខ្ញុំជានិច្ចសូមជួយយើងខ្ញុំនិងប្រទានឱកាសឲ្យយើងខ្ញុំជួយអ្នកដទៃអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដែលមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ព្រោះ